ីសង្គមណាជួចិត្តដោយជំនួបចាស់មុនអាការប្រកួតចាស់មុននេះគឺបោកគួនរ៉ោនហួមទឹកទី1បង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាយុគយៈផ្លែបង្គោលខៀវមកពីប្រទេសចិនលូជីហ្វូបាទលូជីហ្វូបាទល្អលេងហើយបាទសម្រាប់យៈផ្លែកពុះកពោប៉ិនគ្នាបាទបាទចឹងឱកាសដៃរបស់យុគយៈផ្លែប្រាក់ច្រតចន្ទរាមាវត្តមួយជើងទៀតរបស់លូជីហ្វូបាទយូជីហ្វូនេះលួនមែនតើបាទដៃជើងមកគេបាទបដៃយៈផ្លែចេញមួយមួយយកមើលសិនបាទព្រះខាន់ពូសិលារបស់លូជីហ្វូគ្រាអូយបាទມັນជាបញ្ហាបាទពូអត់ត្រូវបាទតាមចូលរបស់យុគយៈផ្លែលូឆ្វេងស្នាមរបស់យុគយៈផ្លែចូលដៃម្នាក់ម្នាយភ្លឹបណែនជាតិបាទដូចខេមរៀវាកុំភ្លេចជួយសៀមអ្នកមួយបងប្អូនចូលដៃរបស់យុគយៈផ្លែដៃរបស់លូជីហ្វូបាទលូឆ្វេងរបស់លូជីហ្វូទាត់ក្រោមបាទណែបោះជង្គង់ហោះមួយបាទពេលលូជីហ្វូបាទកេងក៏ជឿដែរប្រកាន់ពូសាលារបស់យូលូជីហ្វូបាទអូមកកផ្លែបាទលូជីហ្វូនេះណែឆ្ងាញ់ណាចូលដៃទៅមកម្នាក់ម្នាយឆ្វេងស្ដាររបស់យុគយ៉ាផ្លែតាមចូលរបស់លូជីហ្វូបាទនេះបាទកេងរបស់យុគយ៉ាផ្លែអត់ដល់បែកទៅហើយបាទយ៉ាផ្លែបាទអាយូយ៉ាផ្លែទះដៃឲ្យលូជីហ្វូទៅល្អល្អអាចធ្វើគាត់បែកណែបាទចាំមើលថាបន្ទាប់ពីជូតឈាមហើយដឹងគ្នាហើយបាទសៀមអ្នកមួយបងប្អូនអាយូយខោសូមសម្លេងចាក់ដែរឲ្យជុកយ៉ាផ្លែមួយបាទប្រគល់បន្តកែងរបស់យុកយ៉ាផ្លែកែងយុកយ៉ាផ្លែកែងយុកយ៉ាផ្លែយ៉ាផ្លែដកដើរចេញពីស្រោមហើយណែកដៅលឹកជាអើយពេលស្ដាំរបស់លូជីហ្វូតាមចូលពីជុកយ៉ាផ្លែបាទដូចខ្លាដូចខនចុះប្រេងអញ្ចឹងនេះទៅអើយទៅអើយកែងរបស់យុកយ៉ាផ្លែអាយុយបាទសៀមអ្នកមួយបងប្អូនសៀមអ្នកមួយបាទលោហត់ហូមកហើយកែងរបស់លូជីហ្វូកែងទៅមកម្នាក់មកកែងជុំកងហោះរបស់លូជីហ្វូតាមចូលទាត់មកជើងរបស់លូជីហ្វូយ៉ាផ្លែសេដាថ្វាយការព្រាមអូយ1 2 3 3 4 4 4 5 5 66 7 7 8 8បាទឡានឲ្យលោកគ្រូពេទ្យបាទពិនិត្យមើលបាទស្នាមរបួសបន្តិចសិនបាទព្រោះថាឈាមមានច្រើនដែរបាទឥឡូវមើលថាដូចជាมันជាបញ្ហាទេបាទព្រោះរបួសនេះនៅលើឆ្ងាយដែរយកផ្លែបក់ដៃឲ្យលូជីហ្វូមកទៀតបាទពេញលេងឲ្យគ្នាយើងទៅបន្តខាងនេះអាយ៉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 ាណែបាទចូលឆ្វេងស្ដាំទៅមករៀងខ្លួនទាត់បាជើងខ្ទៀតពីយកយកផ្លែទាត់ចូលដៃរបស់លូជីហ្វូលូជីហ្វូកាប់ជើងក្រោមតាមជួលពីយកយកផ្លែវាយចូលទុំទឹកចូលឆ្វេងស្ដាំទៅមកម្នាក់ម្ដីចូលដៃសរប្ររៀមបាទពីលូជីហ្វូយ៉ាផ្លែវាយចូលទុំទឹកបត់កែងស្ដាំឆាបមួយទៀតរបស់យ៉ាផ្លែកែងរបស់យ៉ាផ្លែមិនឆាកន្លែងខ្លួនបាទបោះមកជើងទៀតប៉ុន្តែមិនដល់គោលដៅចប់
ទឹកទី1 and now run ដកទី2នេះចោដៃរបស់លូជីហ៊ូទាត់មកជើងរបស់លូជីហ៊ូមកឆាកន្លែងខ្លួនរបស់បាយ៉ាផ្លែមាត់មួយជើងបាននៀកវត្តកន្ទុយមាញ់មិញណាចោដៃទៅមករៀងខ្លួនជង្គង់កន្លែងនេះល្អណាស់ពីលូជីហ៊ូឆ្វេងស្ដាំមកកផ្លែលូជីហ៊ូនេះបាទបងប្អូនយើងធ្លាប់តែឃើញតែកីឡាករចិនចេះតែដៃប៉ុន្តែលូជីហ៊ូមកកផ្លែណែតាមចូលរបស់យ៉ាផ្លែចូលឆ្វេងស្ដាំទៅមករៀងខ្លួនទៅឲ្យកែងអរគុណទៅដល់ Cambodia Beer តាមអាមេរបស់យ៉ាផ្លែយ៉ាផ្លែបត់កែងឲ្យដល់គូដៅជុំគុណរបស់លូជីហ៊ូអាយុយបាទសៀមអ្នកមួយបងប្អូននេះទាត់ទៅមករបស់យ៉ាផ្លែយ៉ាផ្លែតាមថយរបស់លូជីហ៊ូតាមចូលរបស់យ៉ាផ្លែឆ្វេងស្ដាររបស់យ៉ាផ្លែយ៉ាផ្លែទាត់មកឆ្វេងមួយជើងចូលដៃរបស់យ៉ាផ្លែកែងបាទពីយ៉ាផ្លែទាត់មកជើងរបស់យ៉ាផ្លែចូលដៃរបស់លូជីហ៊ូទាត់មួយទៀតរបស់យ៉ាផ្លែអាយុយណែទៅហើយទៅហើយឆ្វេងស្ដាំបាទពីយ៉ាផ្លែចូលដៃទៅមកម្នាក់ម្ដាយលូឆ្វេងស្ដាំទៅមករៀងខ្លួនចូលដៃរបស់លូជីហ៊ូបាទយ៉ាផ្លែមិនទាន់ឲ្យលូជីហ៊ូបែកទៅទាត់មកជើងទៀតរបស់យ៉ាផ្លែតាត់មកជើងទៀតរបស់យ៉ាផ្លែតាមហើយទាត់ជង្គង់របស់យ៉ាផ្លែជង្គង់របស់លូជីហ៊ូត្រាក់ច្រត់មួយចាប់ជើងចោលវាយបានម្ដាយរបស់យ៉ាផ្លែយ៉ាផ្លែបត់កាយកន្លែងដល់គូដៅអាយុយបុកអើយណែត្រាក់ច្រត់មួយទៀតចោដែររបស់លូជីហ៊ូលូជីហ៊ូមួយមួយបណ្ដាយ៉ាផ្លែសំឡុកមែនតើបោះមកជង្គង់ទៀតបាទផុតចន្ទល់ខ្លួនឯងចោឆ្វេងស្ដាររបស់លូជីហ៊ូកែងរបស់យូលូជីហ៊ូយ៉ាផ្លែតាមណែបាទមិនឆើកន្លែងខ្លួនដល់ចោវាយធងទឹកបណ្ដាយរបស់លូជីហ៊ូឆក់បានបណ្ដាយរបស់លូជីហ៊ូទាត់ស្ដាំមកជើងបាទពីយ៉ាផ្លែយ៉ាផ្លែវាយលើក្រោមយ៉ាចូលកន្លែងនេះរបស់យ៉ាផ្លែចូលដៃវិញរបស់លូជីហ៊ូលឿនលឿនមែនសម្រាប់អ្នកទាំងពីរអរគុណដល់ Cambodia Beer តាមបាត់កែងរបស់យ៉ាផ្លែកន្លែងនេះកែងរបស់យ៉ាផ្លែអូយកែងមួយទៀតតាមបាទតាមចូលពីយ៉ាកែងរបស់លូជីហ៊ូបាទយ៉ាផ្លែដូចជាបែកវិញឬក៏យ៉ាងណាអាយអើយទឹកទី2 and now round 2ចាប់ការពីបន្តិចទៅហើយបាញ់មិញឥឡូវសម្រួលសិនបាទនាទីយើងក៏ skip ទុកដែរនៅសល់20វិនាទីទៀតបាទអាចលេងគ្នាបានប្រើទៀតសម្រាប់អ្នកទាំងពីរបាទអរគុណសម្រាប់ការជួយសៀររបស់បងប្អូនយើងលើ Facebook Page បាទជក់ចិត្តអរគុណដល់ Cambodia Beer ប្រគល់បន្តខញញូបាទទស្សនាជាបន្តទៀតទាត់មកជើងលោកឆ្វេងស្ដាំទាត់ចូលកណ្ដៀងអមឡោពីយ៉ាផ្លែឆ្វេងស្ដាំរបស់យ៉ាផ្លែយ៉ាផ្លែតាមទាត់មកជើងទៀតរបស់យ៉ាផ្លែទាត់មកជើងទៀតរបស់យ៉ាផ្លែយ៉ាផ្លែទាត់ពីជើងបាទចូលមកដៃស្ដាំរបស់យ៉ាផ្លែចប់ទឹកទី3 finish final round សូមសំឡេងខ្ញុំរៀងស្អកកោមតិចតែមិនជាបញ្ហាទេឲ្យតែកន្លោកយើងវាយបែបហ្នឹងខ្ញុំក៏សប្បាយចិត្តបងប្អូនយើងដែលទស្សនានៅទីនេះផ្ទាល់ក៏ដូចជានៅតាមគេឋានក៏សប្បាយចិត្តដែរបាទពីកម្មវិធី Mafia Cambodia ដែលទទួលបានការឧបត្ថម្ភធំបាទពី Cambodia Beer បាទ
ណែបាទតាំងក៏ប៉ុទៅបងប្អូនយើងសម្គាល់ថាកលាករចិនចេះថាដៃទេប៉ុន្តែលូជីហ៊ូនេះមកកប្លេជង្គង់កែងដៃជើងអូយបាទរូបភាពយឺតយឺតសម្រាប់ការប្រកួតនេះបាទទាត់មកជើងរបស់យ៉ាក់ផ្លែយ៉ាក់ផ្លែព្យាយាមប្រើកែងឲ្យលូជីហ៊ូបែកវិញប៉ុន្តែមិនបែកបាទលូជីហ៊ូបាទមុខស្វិតគួរសមទាត់បានកន្លែងនេះចូលដៃរបស់លូជីហ៊ូវិញបាទបត់មកកែងទៅមកបាទចូលមកកែងទៀតទាត់មកជើងទៀតរបស់បាទយ៉ាក់ផ្លែចូលឆ្វេងស្ដាំរបស់លូជីហ៊ូបោះបាមកជង្គង់របស់លូជីហ៊ូយ៉ាក់ផ្លែទាត់ជើងក្រោមបាទនេះវត្តបាទអត់ដល់កូនដៅកន្លែងនេះចូលកចាប់ការពារបន្តិចបាទអូយបាទឆ្ងាញ់ជក់ចិត្តណាស់បាទសម្រាប់អ្នកទាំងពីរបាទរូបភាពយឺតយឺតក៏នៅតែបន្តជូនបងប្អូនប្រិយមិត្តទស្សនិកជនជាទីមេត្រីចាំមើលលទ្ធផលបន្តទៀតខៀវឬក្រហមសូមផ្ដល់ទូនទេជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបងកូឃ្យូប្រតិជនឈ្នះកីឡាករបងកូក្រហម